ស្វាគមន៍មកកាន់ Channel ខ្មែរ New Reader សូមជឿလိုက်និង subscribe ដើម្បីទទួលបានព័ត៌មានថ្មីៗសំជាម្ចាស់ពៀននាងដាវីនប្រកាសចំហមិនជីកកកាយរឿងរ៉ាវជីវិតអំឡុងពេលប្រឡងហើយសន្យាថាចចិច្ចបាទជាងយើងទៅតាមដានទាំងអស់គ្នាប្រជាពលរដ្ឋខ្មែរទាំងក្នុងនិងក្រៅប្រទេសពិតជាបានតាមដានចាក់ជាមិនខាន នៅកម្មវិធីប្រឡងចម្រៀងលំដាប់ថ្នាក់ពិភពលោក Cambodian Idol រដូវកាលទី4ដែលមកទល់នឹងពេលនេះចិត្តដល់វគ្គផ្ដាច់ព្រ័ត្រទៅហើយទល់គឺនៅសល់តែ3ថ្ងៃទៀតតែប៉ុណ្ណោះនឹងនឹងថាតើបែកជនរូបណាជាម្ចាស់ជ័យលាភីងាកមកចាប់អារម្មណ៍នៅក្នុងវគ្គពែកកណ្ដាលផ្ដាច់ព្រ័ត្រកាលពីថ្ងៃទី21ខែសីហាឆ្នាំ2022កន្លងទៅនោះបែកជននាងដាវីនបានទទួលសមលែងឆ្នោត ចរើនពីទស្សនវិកជនរហូតជាប់ថោ២គណៈពេលដែលបৈកជនលិចធ្លោធសុភិតិជាប់ត្រឹមលេខ៣តែប៉ុណ្ណោះប្រការនេះបានធ្វើឲ្យបৈកជននាងដាវីនคลายជាទីចាប់អារម្មណ៍សម្រាប់មហាជនរហូតត្រូវបានអ្នកព័ត៌មានក្នុងស្រុកមិនតិចនោះទេសំជិកកកាយជីវប្រវត្តិតស៊ូផ្តល់ខ្លួនតែត្រូវបាននាងដាវីនបដិសេធហើយសំលក្ខិន ប្រុសលោកមិនចង់ឲ្យមានការប្រឡងរបស់លោកពាក់ពាន់ទៅនឹងការតស៊ូនៃឆាកជីវិតឡើយប ائد កជនដែលព័រ័តខ្មែរបោះចំណោតរហូតឡើងដល់ Top 2នាងដាវីនបានបន្តថាលោកសន្យាថានឹងទំលាយជីកកកាយអាចកម្បាំងជីវិតតស៊ូរបស់លោកទាំងអស់នៅពេលដែលលោកប្រឡងវគ្គផ្ដាច់ព្រាត់រួចរាល់ជាចុងក្រោយលោកនាងដាវីនក៏បានអរគុណនិងជូនពរពុកម៉ែបងប្អូន ហើយមានតែម្រាមដៃ10សំពះអគុណម្ដងហើយម្ដងទៀតដល់ពុកម៉ែបងប្អូនដែលតែងតែស្រឡាញ់ពេញចិត្តនិងបោះឆ្នោតគ្រប់តរគ្រប់លោកអាចបន្តទៅវែកផ្ដាច់ព្រាត់ដណ្ដើមពីនសូមរំលឹកបន្តិចថាបើទោះបីជាដាវីនមិនចង់ជិះកកាយក្ដីតែការពីពេលថ្មីថ្មីនេះពលុយដែលជាតារាកំ plaign បានទម្លាយយ៉ាងច្បាស់ច្បាស់ថា លោកធ្លាប់ជាអ្នកថតវីដេអូឲ្យក្រុមពូនុយរយៈពេល7មួយខែមកហើយរាល់វីដេអូដែលធ្វើឲ្យទស្សនិកជនសោកនោះគឺនាងដាវីនជាអ្នកថតបាច់នេះគឺជាការបង្ហើបពីសំណាក់នាងដាវីនគឺអតចរិយ៍ដែលអោគឺនាងដាវីនសុំមិនចេកកាយអំពីជីវប្រវត្តិតលខ្លួននៅពេលប្រឡងឡើយចាំពេលប្រឡងចប់រួចរាល់តើបខ្លួននឹងបើកកាយទាំងអស់ពីជីវិតតស៊ូ ក៏ដូចជាការខិតខំប្រឹងប្រែងរហូតបានដល់វគ្គដាក់ព្រាត់បាទចឹងក៏សូមបញ្ចប់ព័ត៌មានមួយនេះតែត្រឹមនេះហើយនាំអារម្មណ៍ពុកមែបងប្អូនមកតាមដានព័ត៌មានមួយទៀតដែលតេកតងទៅនឹងបាទមើលសឹងមិនស្គាល់មីសនីតាក្រងឈុតកូនក្រមុំស្អាតប្លែកភ្នែកហ្វែនហ្វែនឃើញហើយលွမ်းមាត់សរសើរថាចុចចុចបាទចឹងយើងទៅតាមដានទាំងអស់គ្នាព្រៃមិត្តប្រកាសជាបានជ្រីបរួចមកហើយថាកាលពីថ្ងៃទី21 ខែសីហាឆ្នាំ2022ជាវគ្គពាក់កណ្ដាលផ្ដាច់ព្រ័ត្រក្នុងកម្មវិធី Cambodian Idol រដូវកាលទី4នោះកញ្ញាប៉ៅស្រីមាសហៅមាសនីតាមិនអាចបន្តទៅវគ្គផ្ដាច់ព្រ័ត្រឡើយដោយសារតែទទួលបានសារសម្លេងតិចជាងគេតើជាយ៉ាងណាស្រីស្អាតមាសនីតាហាក់មិនបាក់ទឹកចិត្តឡើយពលគឺនាងនៅតែបង្ហាញពីភាពរឹងមាំនិងជឿជាក់លើសមត្ថភាពខ្លួនឯងតារាស្រីមាសនីតា បានបងប្អូនសារៀបរាប់ថានាងខ្ញុំបើស្រីមាសឬក៏មាសនីតាដែលបងប្អូនស្គាល់ខ្ញុំភាកច្រើននាងខ្ញុំសូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានស្រឡាញ់ចូលចិត្តនាងខ្ញុំរហូតដល់ពេលនេះនីតាបានបន្តទៀតថាខ្ញុំមានថ្ងៃនេះក៏ដោយសារតែបងប្អូនទាំងអស់គ្នាដែរអរគុណសម្រាប់ទឹកចិត្តដ៏ធំធេងដែលបានខំចំណាយទាំងប្រកាសនិងពេលវេលាសម្រាប់ខ្ញុំសូមទោសណាបងប្អូន សុំទោសពិតមែនតែយ៉ាងណាមិញខ្ញុំនឹងខិតខំដោះខាតសមត្ថភាពបន្តែមនិងរត់តែខ្លាំងខ្ញុំមិនតន់ជ្រេកទេកុំបារម្ភណាខ្ញុំរឹងមាំគ្រប់គ្រាន់និងសູ້ទៅមុខទៀតដើម្បីបងប្អូនដែលស្រឡាញ់និងនៅតែលើកទឹកចិត្តខ្ញុំកញ្ញាមីនីតាបានបន្តែមថាអកុសលពាក្យមើងងាយជន់ពលិចនិងប្រមាថខ្ញុំដែលថាខ្ញុំគ្មានសាលារៀនត្រឹមត្រូវមិនដឹងចេញមកពីណា គ្មានការប្រឡងដូចគ្នាគេតែមកដល់ពេលនេះខ្ញុំអាចជំនះបានទាំងអស់ដែលខ្ញុំអាចឈានជើងប្រឡងចម្រៀងលំដាប់ថ្នាក់ពិភពលោកហើយបើទោះបីជាខ្ញុំធ្លាក់ក៏ដោយក៏ខ្ញុំស្ថិតនៅក្នុងចំណោមអ្នកខ្លាំងដែរគឺខ្ញុំខ្លាំងខ្ញុំស្រឡាញ់បងប្អូនទាំងអស់គ្នាក្នុងនោះដែរក៏មានអ្នកគ្រប់ត ්‍ර បានបង្ហាញពីការលើកតឹកចិត្ត នឹងសរសើរចំពោះសមត្ថភាពក៏ដូចជាភាពរឹងមាំរបស់មាសនីតាផងដែរអ្វីដែលជាការចាប់អារម្មណ៍ទៀតនោះក្រោយពេលដែលឆ្លាក់ចេញពីកម្មវិធីនេះរួចមកម្ចាស់បត cover ដល់លេខ3ផ្លូវណាទៅផ្ទះម៉ៃក្មេករូបនេះទទួលបានឱកាសកាងារជាបន្តបន្ទាប់ដោយថត់សម្អាងការក្នុងឈុតកូនក្រមុំមើលទៅសឹងតែមិនស្គាល់ហើយពិតជាផ្លាច់ផ្នែកខ្លាំងណាស់ជាក់ស្ដែងកាលពីថ្ងៃទី23ខែសីហាឆ្នាំ2022 មីនីតាថតឲ្យសំអាងការមង្គលឧត្តមសំអាងការដៅឡែកនៅថ្ងៃទី25ខែសីហានេះនាងបានថតឲ្យសំអាងការប្រែកាយសាលុនតាមរយៈការថតឲ្យសំអាងការនេះអ្នកគ្រប់តរឃើញឲ្យលួនមាត់សរសាថាចៃមីនីតាថតសំអាងការឲ្យបងមែនប៉ុន្តែបានស្លៀកឈុតស្អាតឲ្យបានលុយទៀតពេលថតរួចទោះតែការងារសម្អាតហត់បន្តិចមែន ໂຕបីມັນបានពៀនតែប្អូនមីតាມັນបាក់ត្រឹកចិត្តទេហើយស្លៀកអញ្ចឹងស្អាតណាស់អរគុណបងបងខាងប្រែកាយសាលុនដែលបានប្រែកាយអ្នកម្ដាយខ្ញុំស្អាតផ្ល ্লাই តែម្ដងបងមីតាស្អាតជាងទេពធីតាទៀតបាទអញ្ចឹងក៏សូមបញ្ចប់ព័ត៌មានមួយនេះតែត្រឹមនេះហើយ completes ជួយ like share subscribe និងចុចរកកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃជួបគ្នាជាមួយខ្ញុំបាទវីដេអូក្រោយអរគុណសូមជម្រាបលា